មន្ត្រីសុខាភិបាលនៃការិយាល័យសុខាភិបាលស្រុកប្រន្តបាតទាំង7ហៅកាត់ថា OD សហការជាមួយនឹងអាជ្ញាធរមូលដ្ឋានបន្តចុះស្រាវជ្រាវលើករណីជំងឺមិនឆ្លងក្នុងចំណោមប្រជាជនដែលមានអាយុចាប់ពី40ឆ្នាំឡើងទៅនៅតាមបណ្ដាភូមិសង្កាត់ខណ្ឌទាំង14នៅក្នុងមូលដ្ឋានរាជធានីភ្នំពេញឯកឧត្តមវិជ្ជាអតីតងីមានហេងប្រធានមន្ទីរសុខាភិបាលនៃរដ្ឋបាលរាជធានីភ្នំពេញបានថ្លែងអបីទវិដឹងថាមន្ត្រីសុខាភិបាលនៃការិយាល័យសុខាភិបាលស្រុកប្រន្តបាតទាំង7បានធ្វើសកម្មភាពជាប្រចាំដើម្បីលើកកម្ពស់សុខភាពជូនប្រជាពលរដ្ឋឲ្យកាន់តែប្រសើរស្ដីពីការអនុវត្តសកម្មភាពគម្រោងតាមដានការវិដ្ដល័យនិងការរៀនសូត្រពីវិធីសាស្ត្រប្រកបដោយនវានុវត្តក្នុងការរួមបញ្ចូលការស្រាវជ្រាវនិងការបង្ការជំងឺមិនឆ្លងនៅក្នុងការផ្តល់សេវាមូលដ្ឋាននៃការផ្តល់វ៉ាក់សាំង COVID-19 និងសេវាថែទាំសុខភាពបឋមនៅតំបន់ទីក្រុងក្នុងគោលបំណងធ្វើតេស្តជាតិស្ករចុងម្រាមដៃនិងវាស់សម្ពាធឈាមស្រាវជ្រាវរកជំងឺមិនឆ្លងជំងឺទឹកនោមផ្អែមនិងជំងឺលើសសម្ពាធឈាមលើប្រជាជនទូទៅដែលមានអាយុចាប់ពី40ឆ្នាំឡើងសម្របសម្រួលចាត់ចែងស្រង់ទិន្នន័យសិក្សាប្រមូលព័ត៌មានស្ដីពីការស្រាវជ្រាវទិន្នន័យបឋមនៃការយល់ដឹងពីជំងឺមិនឆ្លងនិងការបង្ការជំងឺមិនឆ្លងដោយប្រើប្រាស់ប្រព័ន្ធប្រមូលព័ត៌មាន RGIS និងធ្វើការអប់រំសុខភាពស្ដីពីហានិភ័យនៃជំងឺមិនឆ្លងគឺជំងឺទឹកនោមផ្អែមនិងជំងឺលើសសម្ពាធឈាមជាមួយគ្នានោះផងដែរមូលដ្ឋានសុខាភិបាលសាធារណៈរាជធានីភ្នំពេញមានមន្ទីរពេទ្យបង្អែកចំនួន8 CPA3 CPA2 CPA1មណ្ឌលសុខភាពចំនួន46និងប៉ុស្តិ៍សុខភាពចំនួន4សូមបញ្ជាក់ជូនផងដែរថារាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាយុទ្ធសាស្ត្របញ្ចកោដំណាក់កាលទី1ដើម្បីកម្ដានការងារសមត្ថភាពប្រសិទ្ធភាពនិងជារភាពកសាងមូលដ្ឋានគ្រឹះឆ្ពោះទៅសម្រាប់ចក្ខុវិស័យកម្ពុជាឆ្នាំ2050បញ្ចកោទី1គឺការអភិវឌ្ឍមូលធនមនុស្សផ្ដោតទៅលើអាទិភាពចំនួន5មួយគឺការពង្រឹងគុណភាពវិស័យអប់រំនិងកីឡាវិទ្យាសាស្ត្រនិងបច្ចេកវិទ្យា2ការបណ្ដុះបណ្ដាលជំនាញបច្ចេកទេស3ការលើកកម្ពស់សុខភាពនិងសុខុមាលភាពប្រជាជន4ការពង្រឹងប្រព័ន្ធគាំពារសង្គមនិងប្រព័ន្ធស្បៀងហើយទី5គឺការពង្រឹងភាពជាពលរដ្ឋក្នុងសង្គមដែលមានអយុត្តិធម៌ខ្ពស់ប្រកបដោយសីលធម៌សមធម៌និងបរិយាបន្នការលើកកម្ពស់សុខភាពនិងសុខុមាលភាពប្រជាជនគឺគោលដៅយុទ្ធសាស្ត្របន្តការកាត់បន្ថយអត្រាឈឺនិងស្លាប់បណ្ដាលមកពីជំងឺមិនឆ្លងចម្បងក្នុងការលើកកម្ពស់សុខភាពបន្តពូជមាតាទារកនិងកុមារកម្មវិធីគោលនយោបាយអាទិភាពទី1គឺការពង្រីកសេវាថែទាំសុខភាពឆ្ពោះទៅកាន់ការគ្រប់ដណ្ដប់សុខភាពជាសកលផ្ដោតការលើកកម្ពស់គុណភាពសេវាសុខាភិបាលនិងការអនុវត្តវិធានការកលឹះរួមមានមួយការពង្រឹងសមត្ថភាពផ្ដល់សេវាសុខភាពបឋមនៅមណ្ឌលសុខភាពនិងមន្ទីរពេទ្យបង្អែកពីការអភិវឌ្ឍសមត្ថភាពស្ថាប័នសុខាភិបាលថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិនិង3គឺការកសាងភាពជាដៃគូរឹងមាំរវាងវិស័យសុខាភិបាលសាធារណៈនិងឯកជន